មនុស្សភាកច្រើនណាស់ថ្មធ្លាប់ជួបនឹងតែងតែត្អូញថាពិបាកចិត្តណាស្មុគស្មាញណាស់ថាជីវិតនឹងវាអញ្ចឹងវាមានរឿងត្រូវពិបាកចិត្តវាមានរឿងត្រូវស្មុគស្មាញប៉ុន្តែយើងអាចជ្រើសរើសបានបើទោះជារឿងនឹងកើតឡើងអាចធ្វើឲ្យយើងស្មុគស្មាញអាចធ្វើឲ្យយើងពិបាកចិត្តហើយថាធ្វើម៉េចដើម្បីកុំឲ្យស្មុគស្មាញកុំឲ្យពិបាកចិត្តពីព្រោះអាពិបាកហ្នឹងមានន័យថាចិត្តហ្នឹងវាឈឺយ៉ាងណាអាចិត្តហ្នឹងពិបាកហ្នឹងដោយសារវាមានមេរោគចិត្តមេរោគចិត្តហ្នឹងវាមានល្វើល្វាយវាមានខឹងវាមានចំណែនវាមានស្អប់វាមានស្ដាយក្រោយវាមានភ័យវាមានព្រួយវាមានបារម្ភហើយវាច្បូកច្បល់ពេកបើឧទាហរណ៍ថាបើយើងហូបមកហូបច្បូកច្បល់ពេកក្ពះយើងក៏វាខូចដែរយ៉ាងណាចិត្តរបស់យើងតែយើងគិតច្បូកច្បល់ស្មុគស្មាញមិនដាច់ស្រែកសង្ស័យលិចកើតគិតមិនលុះណាដល់អញ្ចឹងវាវល់នៅនឹងភាសាឥឡូវហ្នឹងគេហៅវល់នៅនឹងអញ្ចឹងវាតើថារឿងណាដែលវាហួសទៅហើយដោះលែងវាតាប្រឡែងវាតាឲ្យវាទៅនៅអតីតកាលទៅហើយរឿងណាដែលវាមិនទាន់មកដល់ទេកុំទៅបកើតព្រាយបិសាចខ្មោចមកបន្លាចចិត្តខ្លួនឯងអីអានឹងរឿងមិនទាន់មកដល់ទេប៉ុន្តែមិនមែនបានន័យថាយើងមិនរៀបចំគម្រោងសម្រាប់អនាគតទេយើងរៀបចំហើយត្រូវធ្វើនេះធ្វើនេះត្រូវបើក business នេះត្រូវជួបអ្នកនេះយើងរៀបចំពីថ្ងៃហ្នឹងទៅប៉ុន្តែបើថាទៅថ្ងៃមុខហ្នឹងវាមានរឿងអីផ្លាស់ប្ដូរទៅគឺយើងមិនតក់សិចមិនពិបាកចិត្តនឹងរឿងដែលវាផ្លាស់ប្ដូរហ្នឹងដែរធម្មតាធម្មជាតិវាត្រូវតែផ្លាស់ប្ដូរអញ្ចឹងអញ្ចឹងក្នុងបច្ចុប្បន្នណែរក្សាចិត្តឲ្យបានល្អកុំឲ្យច្នែនកុំឲ្យខឹងកុំឲ្យស្អប់ត្រូវឆ្កឹះអាមេរោគនឹងចេញទើបចិត្តនឹងវាមិនពិបាកទើបចិត្តនឹងវាមិនស្មុគស្មាញដកអាមេរោគច្នែនស្អប់ខឹងស្ដាយក្រោយស្មុគស្មាញនឹងដកវាចេញទៅដាក់ចូលមកវិញភាពស្រស់ស្រាយរស់រាយរាក់ទាក់ញញឹមផ្ដល់សេចក្តីសុខដល់អ្នកតន្ត្រីតិចតិជុំអត់មានចិត្តខឹងចិត្តច្នែនចិត្តស្អប់ទេដាក់អានោះចូលមកវិញទៅចិត្តនឹងវាតិចហើយប៉ិនមនុស្សយើងនឹងវាល្ងងវាល្ងងទៅវាសំពីងសំពងអាស្មុកអាស្មាញនឹងយកទៅតាមខ្លួននោះចេះតែស្រែកថាពិបាកណាស់ហើយថាមិនពិបាកបើយើងយកមេរោគពិបាកមកជាមួយយើងហ្នឹងអញ្ចឹងវាតលថាយើងព្យាយាមដកអានឹងចេញហើយដាក់អារឿងល្អល្អចូលគូក្បាលយើងនេះមិនមែនជាធុងសម្រាប់ដាក់រឿងស្មុគស្មាញទេគូក្បាលហ្នឹងវាជាជើងពៀនមាសហើយយើងគួរតែដាក់មាសដាក់ពេជ្របានត្រូវមិនគួរដាក់សម្រាមសម្រោចនៅលើគូក្បាលយើងចឹងទេអាហ្នឹងទើបយើងមិនសូវមានទុកមិនសូវបាក់ចិត្តអរគុណច្រើនទុកភាកច្រើនបំផុតគឺដោយសារមិនចេះគ្រប់គ្រងចិត្តគ្មានសមត្ថភាពគ្រប់គ្រងចិត្តខ្លួនឯងការងារសំខាន់បំផុតដើម្បីបានសុខដុមរមនាសេចក្តីសុខក្នុងជីវិតនឹងចាំបាច់ម្នាក់ត្រូវតារៀនអំពីវិធីអប់រំចិត្តគឺការចម្រើននៅស្មារតីហើយស្មារតីនឹងតាមដានចិត្តស្មារតីនឹងคลายទៅជាអង្គរៈคลายទៅជាកាមរាសវត្ថភាពការពារចិត្តខ្ល้ายទៅជាអង្គទីគរធ្វើម៉េចកុំឲ្យមេរោគនឹង
វាមកវាយលុកចិត្តយើងបានងាយងាយពេកស្មារតីដែលត្រូវចម្រើនហ្នឹងវាទៅតលតាមដានចិត្តហ្នឹងបើចិត្តហ្នឹងដើរនៅក្នុងផ្លូវល្អមានគុណធម៌អញ្ចឹងទៅយើងសប្បាយអូចិត្តអញល្អប៉ុន្តែឧទាហរណ៍ថាបើចិត្តហ្នឹងវាចាប់ដើមចំណែនវាចាប់ដើមខឹងវាចាប់ដើមអន់ចិត្តអានឹងស្មារតីនឹងប្រាប់ទៅអូចិត្តអញដើរក្នុងផ្លូវខុសហើយត្រូវទាញត្រឡប់មកវិញវាឧបមាដូចជាថាយើងដឹកគោឲ្យស៊ីតាមភ្លឺស្រែអញ្ចឹងណាហើយអាគោហ្នឹងវាខូចណាស់តែយើងភ្លេចវាទៅស៊ីសត្វងាយតែយីស៊ីសត្វម្ចាស់គោហ្នឹងត្រូវទាញគោកុំឲ្យស៊ីសត្វគេទៀតកុំឲ្យវាខូចយ៉ាងណាចិត្តយើងហ្នឹងវាខូចវាខូចណាស់វាតិចតិចទៅអន់ចិត្តតិចតិចទៅច្នៃតិចតិចទៅมันសบายចិត្តជាមួយអ្នកនេះជាមួយអ្នកនោះចឹងទៅហើយដូចចឹងតរលពេលណាចិត្តនឹងវាមិនល្អនឹងមានស្មារតីដឹងថាអូចិត្តអញដើរផ្លូវខុសហើយបើនិយាយពីបើកឡានវិញឃើញភ្លើងស្តុបក្រហមហើយបើយើងបើកទៅទាំងងើលងងល់នឹងបើកឆ្លងកាត់ស្តុបក្រហមនឹងគ្រោះថ្នាក់ទាំងយើងគ្រោះថ្នាក់ទាំងគេប៉ុន្តែបើយើងមានស្មារតីដល់ស្តុបក្រហមយើងជន់យើងអត់មានគ្រោះថ្នាក់ឯគេក៏អត់មានគ្រោះថ្នាក់ដែរយ៉ាងណាអាចណែនអាស្អប់អាលវើលវាយអាប្របាក់ចិត្តហ្នឹងជាភ្លើងក្រហមស្មារតីនឹងប្រាប់ថាទៅមុខទៀតគ្រោះថ្នាក់ឯងអញ្ចឹងតាមដានចិត្តបកើនស្មារតីបើនៅក្នុងធម៌លោកហៅថាសតបដ្ឋានហើយថាហេតុជាទីតាំងនៃការចម្រើនសតិគឺស្មារតីហ្នឹងហើយតាមដានទាំងដេកទាំងដើរទាំងឈរអង្គុយទាំងហូបទាំងចុកទាំងចូលបន្ទប់ទឹកទាំងធ្វើអីនិយាយស្ដីកាយវិការអីហ្នឹងមានស្មារតីហើយចិត្តគិតអីហ្នឹងក៏មានស្មារតីទៅជាមួយអាហ្នឹងទើបយើងតាមដានចិត្តហ្នឹងបានមុំទាំវាហាក់ដូចជាថាយើងបានថែរក្សាកូនបានល្អអញ្ចឹងណាអញ្ចឹងកូនហ្នឹងវាអត់ខូចទេប៉ុន្តែបើយើងមិនបានថែកូនឯបានល្អកូននឹងខូចវេទនាឪពុកម្ដាយយ៉ាងណាចិត្តរបស់យើងតែយើងមិនបានថែទេចិត្តរបស់យើងវាខូចហើយអ្នកកើតទុក្ខគឺខ្លួនយើងនឹងឯងអញ្ចឹងត្រូវចម្រើនស្មារតីដើម្បីគ្រប់គ្រងចិត្តឲ្យបានហើយយើងមិនសូវកើតទុក្ខអរគុណច្រើនសម័យណាក៏មនុស្សមានទុក្ខដែរទុក្ខទុក្ខផ្លូវកាយទាំងទុក្ខផ្លូវចិត្តហើយថ្នាំសម្រាប់ព្យាបាលទុក្ខផ្លូវកាយយើងទៅជួបពេទ្យទៅបើយើងឈឺប៉ុន្តែបើយើងឈឺចិត្តត្រូវស្វែងរកធម៌មកអប់រំចឹងធម៌ហ្នឹងអត់ហួសសម័យទេពីព្រោះសម័យណាក៏មនុស្សឈឺចិត្តហើយវ័យណាក៏ចេះប្របាក់ចិត្តដែរទាំងក្មេងទូចទាំងធំទាំងចាស់ដល់ពេលស្លាប់ហ្នឹងក៏ភ័យព្រួយបារម្ភចឹងជំងឺរបស់ចិត្តហ្នឹងវាមានដូចជាខឹងច្នៃស្អប់គុំគួនរវើរវាយស្មុគស្មាញប្របាក់ចិត្តទាំងអស់ហ្នឹងវាសុទ្ធតែជាជំងឺផ្លូវចិត្តហើយអ្នកណាខ្លះកើតជំងឺផ្លូវចិត្តគ្រប់តែគ្នាហ្នឹងមិនថាលោកមិនថាបាសកបាសិកាទេគ្រាន់តែវាតិចច្រើនតាមរយៈការអប់រំចិត្តរបស់ខ្លួនឯងប៉ុណ្ណឹងអញ្ចឹងក្មេងបើតាមព្រះជាសាររងថ្ងៃនឹងគេរើឃើញថាក្មេងនឹងមានវិបត្តិផ្លូវចិត្តច្រើនជាងមនុស្សចាស់ទៅទៀតដោយសារក្មេងនឹងវាអត់ទាន់មានបទពិសោធន៍ជីវិតយើងមើលគ្រាន់តែស្ដីឲ្យបន្តិចងក់ងោតុកស៊ិចមិនស៊ីបាយសុខចិត្តចាក់សោកតុបក្នុងកតុបម្នាក់ឯងអីចឹងទៅអានឹងរឿងអីថារឿង
វិបត្តិផ្លូវចិត្តទេហ្នឹងឈឺចិត្តទេហ្នឹងវាមិនមែនវិបត្តិផ្លូវចិត្តតលឈួតទេមិនមែនទេអញ្ចឹងស្មារតីភាពគាត់ចង់ទាញអារម្មណ៍ពុទ្ធបរិស័ទឲ្យយល់ថាមនុស្សវ័យណាក៏ដោយសម័យណាក៏ដោយមនុស្សសុទ្ធតែមានទុក្ខដូចគ្នាហើយត្រូវការធម៌ហ្នឹងសម្រាប់អប់រំព្យាបាលអាជំងឺផ្លូវចិត្តហ្នឹងឧទាហរណ៍ថាខាងទៅក៏ដោពីខាងមកចេះអត់ធន់ចេះមេត្តាចេះរីករាយចេះយោគយល់ចឹងតែចំណែនមកឆ្នាំព្យាបាលចំណែនហ្នឹងគឺថារៀនត្រេកអរនឹងអំពើល្អឬក៏ភាពជោគជ័យរបស់អ្នកដតីចឹងគេហៅមុទិតាអឺគុំគួនក៏លើកលែងទោសទៅរវើរវាយក៏ផាំងផ្ដោតចិត្តអឺក្នុងអារម្មណ៍ធ្វើការអីឲ្យប្រកបមួយណាមួយនឹងចឹងទៅហើយស្ដាយក្រោយក៏លះបង់ទៅគិតថារបស់ដែលផុតទៅហើយហ្នឹងយកវាទៅកប់ចោលក្នុងព្រៃទៅកុំគាស់វាមកហាត់ពេកហើយរឿងណាមិនទាន់មកដល់ក៏កុំស្មុគស្មាញកុំភ័យកុំព្រួយបារម្ភអីពេកដែរហើយជួបរឿងណាដោះស្រាយរឿងហ្នឹងទៅដោះបានប្រមាណយកប៉ុណ្ណឹងទៅតាមលទ្ធភាពសមត្ថភាពទៅមានសក្តីសណ្ដោសទៅរោស៊ីប្រឹងរោស៊ីហើយបើបានប្រមាណយកសុបាយចិត្តនឹងប៉ុណ្ណឹងហើយប្រឹងតទៅទៀតទៅមិនមែនរកបាន1000ដេកកើតទុកមិនខ្មិចក៏អញមិនបាន10000អា1000ក៏មិនបានសុខជាមួយហើយវាកើតទុកជាមួយអា10000ដែលអត់មានណោះអញ្ចឹងតលែមានឆ្នាំព្យាបាលអប់រំចិត្តខ្លួនឯងនឹងទើបយើងវាមិនសូវកើតទុកហើយអញ្ចឹងត្រឡប់មកវិញថាធរហ្នឹងវាអត់ហួសសម័យទេពីព្រោះធរហ្នឹងជាឆ្នាំព្យាបាលផ្លូវចិត្តរបស់យើងហើយមិនរើសវ័យទៀតវ័យណាក៏ត្រូវការធរហ្នឹងសម្រាប់មកអប់រំជាជំរកឬក៏ថាជាមលុបដ៏តិចរបស់ចិត្តរបស់យើងដែរអរគុណច្រើន។